បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះចេញទៅទៀតហើយបាទតែជនគាត់អញ្ជើញមកយកប្រភេទ Honda City បាទដែល modify ទៅជាប្រភេទ Bobber បាទឡើងធុង Harley បងប្អូនណាបាទនិយាយទៅបងប្អូនគាត់ស្រឡាញ់មែនទេបាទគាត់តែឃើញពេញចិត្តស្ដោកតែម្ដងបងប្អូនណាបាទអញ្ចឹងគាត់អញ្ជើញមកយកទិញជាលុយសុទ្ធបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទបាទ Honda បាទ City ឬក៏ Shadow ឬក៏បងប្អូនចង់បានជារៀងស៊ីនក៏បានចង់បានជា modify ទៅ Bobber នេះក៏បានដែរបងណាបាទបងប្អូនទិញពីយើងទៅធ្វើការកំងបានមិនថាដៃជាគៀងកុងទ័រពណ៌ color កែបអីទេបាទគឺបងប្អូនធ្វើការបាទកំងពីខាងបងប្អូនបានបាទចឹងអរគុណច្រើនមែនទែនបងប្រុសសម្រាប់ការជឿជាក់ថាទុកចិត្តមកកាន់ Page The Big Bang 22បាទយកទៅតាមដានយូរហើយបងប្អូនណាបាទហើយកំពុងតែស្វែងរកប្រភេទម៉ូតូដែលគាត់ចង់បានបាទហើយម៉ូតូនេះគឺយើងទើបតែកាត់ចូលមកទេបាទអត់តរៀបចំឲ្យ100%ទេបងប្អូនណាពេលបើគាត់មើលហ្នឹងគឺអត់បានផុសចូលទីផ្សារទេបាទជាងគាត់ស្រឡាញ់បាទសុំមើលរូបបាទចង់បានខ្ញុំសែនរូបឲ្យគឺគាត់មកពេញចិត្តគឺចរចាយកតែម្ដងអញ្ចឹងបងប្អូនចេះឆ្ងល់អត់ឃើញម៉ូតូនឹងផុសដែលសុកសុកលក់ចេញអញ្ចឹងណាបាទហើយមុននឹងយកចេញទៅគឺយើងបាទបរៀនបងប្អូនអំពីការប្រើប្រាស់បាទទៅតាមស្តង់ដារហើយបង្រៀនក្នុងការ check up បាទនិងការថែទាំបាទអញ្ចឹងបងប្អូនចេះចំណុចហ្នឹងគឺបងប្អូនប្រើទៅអត់ងាយទៅណាទេបងប្អូនណាបាទហើយបងប្អូនដែលស្រឡាញ់អីអាចអញ្ជើញមកមើលបានទីតាំងហាងបងប្អូននៅកែស្តុបផ្សារពោរកអត់ឃើញអាចតាក់ទងតាមលេខទូរស័ព្ទ3ប្រព័ន្ធកលើហើយជាក់បងប្អូនដែលមកមើលឬក៏កំងឬក៏កក់លុយទៅលើម៉ូតូដែលយើងរៀបអត់ទាន់ហើយអញ្ចឹងបងប្អូនទិញបានក្នុងតម្លៃពិសេសមកណាបាទទិញបានតម្លៃធូរជាងប្រភេទដែលម៉ូតូដែលខ្ញុំរៀបហើយខ្ញុំតាំងអញ្ចឹងណាបាទអញ្ចឹងខ្ញុំចិនឆាយចិនថៃមកមកខ្ញុំលក់ជូនអតិថិជនហើយហើយធ្វើការកំងបានបាទរាល់ការកំពុងតែដំឡើងឥឡូវឧទាហរណ៍ថាម៉ូតូហ្នឹងខ្ញុំដំឡើងបាន50%បងប្អូនមកមើលត្រូវពេញចិត្តបាទដំឡើងបន្តបងប្អូនអាចបាទដូរពណ៌ដូរកែបចង្គៀងកុងទ័រតាមចិត្តបងប្អូនបានទៀត OK អញ្ចឹងតែបងប្អូនស្រឡាញ់ចង់រំលោះក៏បានទិញជាលុយសុទ្ធក៏បានយកម៉ូតូចាស់មកវាយដូរថែមថយបានដូចគ្នាបងប្អូនណាបាទហើយក៏អរគុណច្រើនបងប្រុសសម្រាប់ជឿជាក់បាទទុកចិត្តមកកាន់ Page The Big Bang 22បាទជូនពរបងហេងហេង។